ណាដូចតាជូជក់អញ្ចឹងបើយើងកើតមកចាឯងកើតមកជាមនុស្សខ្ជិលខ្ជិលធ្វើជាខ្មែរខ្ជិលរស់ជាមនុស្ស OK ហ្នឹងហើយសាធុចិនលក់ដាច់មិនបានសាធុចិនលក់ដាច់ពីព្រោះចិនវាលក់ធូកអញ្ចឹងសាធុចិនលក់ដាច់អឺហើយទៅនិយាយទៀតអាចិនវាថាយកទៅអាវេទនាអើយសាធុចិនលក់ធូកដាច់យកទៅអាវេទនាអើយមិនមែនអនុមោទនាទេណាអាវេទនាវាកើតមកវាមិនសមនឹងកើតទេអើយអាព្រោះចង់ទៅឋានសួគ៌ថ្ងៃក្រោយបើនៅក្នុងផ្ទៃវិញណាជួយកេះប្រាប់ម៉ែផងម៉ែប៉ុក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 ម៉ែប៉ុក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 ម៉ែប៉ុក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 ម៉ែនឹងសួរអីអាខ្ញុំអត់ចង់កើតទេអូអញ្ចឹងហ៎អញ្ចឹងទៅបូមចាញ់ប្រយណាវៀតណាមគេមានសេវាកម្មគេណា។